បាទជំរាបសួរក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយបាទថ្ងៃនេះ admin មានតម្រុយមកចែកជូនពុកម៉ែបងប្អូនទស្សនាទៀតហើយបាទបាទនេះថ្ងៃទី20នេះបាទថ្ងៃទី20 admin មានតម្រុយបាទទី20ខែ6ឆ្នាំ2026នេះណា admin មានតម្រុយមកចែកជូនពុកម៉ែបងប្អូនយើងទស្សនាទៀតហើយបាទមុននឹងឈានចូលទៅថ្ងៃទី20 admin ចង់នាំពុកម៉ែបងប្អូនទាំងអស់គ្នាបាទមកមើលតម្រុយ admin កាលពីម្សិលមិញណាបាទតម្រុយ admin នេះបាទតម្រុយ admin ឲ្យកាលពីម្សិលមិញណាបាទថាតម្រុយ admin ចូលបាទចូលខ្ទង់46ម៉ោង4ចូលច្រើនណា46បាទបោះហូលបោះហូលបាទចូលបោះហូលក៏ដូចជាបោះ A ហើយនឹងប៉ុស្តិ៍ B បាទចូល3ប៉ុស្តិ៍បាទស្រាប់លេខធំយើងអត់មានចូលទេបាទហើយនឹងលេខអូលេខអូខ្សែយើងខ្សែយើងចូលខ្សែអូខ្សែក៏ចូលច្រើនដែរពុកម៉ែបងប្អូនទាំងអស់គ្នាពុកម៉ែបងប្អូនមើលបាទប៉ុស្តិ៍ហូលក៏ចេញ46ប៉ុស្តិ៍ A ចេញ46ប៉ុស្តិ៍ B ក៏ចេញ46ដែរបាទស្រាប់ប៉ុស្តិ៍ D ប៉ុស្តិ៍ D ចេញ42បាទបងប្អូនណាយកលេខ admin ទៅអូសម្សិលមិញណាលេខខ្សែរបស់ admin បាទយកទៅអូសគេថាចូលច្រើនណាខ្សែបាទខ្សែ4ប៉ុស្តិ៍ហើយ4ប៉ុស្តិ៍អត់ទៅប៉ុស្តិ៍ C មួយបាទបងប្អូនណាចង់បានលេខ admin ធ្វើប្រចាំថ្ងៃក៏ដូចជាលេខចំចំច្បាស់ច្បាស់បងប្អូនយើងកុំភ្លេចជួយចុចជាវក៏ដូចជាសញ្ញាកណ្ដឹងមេដៃដើម្បីបានវីដេអូ admin ធ្វើថ្មីថ្មីអញ្ចឹងណាបាទលេខច្បាស់ច្បាស់ចំចំបាទ សម្រាប់លេខ admin បាទឃើញលេខចំចំអញ្ចឹងណា admin អត់មានយកលក់យកអីទេបាទអត់មានយកជាសគុណជាអីទេ admin ឲ្យពុកម៉ែបងប្អូនយកទៅផ្សងសំណាងបាទបាទមានតែប៉ុណ្្នឹងទេបាទចាំពុកម៉ែបងប្អូនចាំ admin ដាក់តារាងកាលពីម៉ោង4ឲ្យមើលបាទតារាងនេះបាទតារាងម៉ោង4តារាងម៉ោង4ណាសុំបិទអានេះតិចសិនបាទបិទតម្រុយតិចមើលអើយបាទនឹងតារាងម៉ោង4ពុកម៉ែបងប្អូនតែវារៀងជាប់ម៉ោងមកឥឡូវ admin ធ្វើម៉ោង7អញ្ចឹងវាជាប់ម៉ោង7បាទបាទសម្រាប់ហើយនេះដែរ admin មានតម្រុយបាទតម្រុយមកចែកជូនពុកម៉ែបងប្អូនយើងទៀតហើយបាទបងប្អូនយើងកុំភ្លេចជួយចុចជាវបាទចុចជាវក៏ដូចជាសញ្ញាកណ្ដឹងផងបាទដើម្បីបានទស្សនា admin បាទទស្សនាវីដេអូ admin ធ្វើជារៀងរាល់ថ្ងៃអញ្ចឹងណាបាទសម្រាប់តម្រុយថ្ងៃនេះដែរបាទ admin បាទមានតម្រុយចែកជូនពុកម៉ែបងប្អូនយើងបាទសុំលុបលេខបាទសម្រាប់បាទសម្រាប់ប៉ុស្តិ៍លេខតូចលេខតូច admin ឲ្យបាទ88បាទ88ក៏ដូចជា46 46 46ចាក់ក៏បានដែរបាទ40 40ថ្ងៃហ្នឹងដឹងចេញទៀតហើយ40តែ admin សុំដូរលេខតិចណាកុំឲ្យ admin ដាក់លេខដែលដែលអញ្ចឹងណាកុំឲ្យពុកម៉ែបងប្អូនយើងយកទៅចាក់ខុសអីចឹងណាបាទដាក់ចិត្តបាទ73បាទពីក្របទៀតបាទពីក្របទៀត admin សុំដាក់បាទទង20មើល21បាទសុំរៀងលឿនតិចហើយបាទពុកម៉ែបងប្អូនយើងបាទ49បាទ49បុកឲ្យពុកម៉ែបងប្អូនយកលេខ admin ទៅបុកមើលបាទត្រូវបាទម៉ែបងប្អូននេះរៀងឈឺកតិចបាទនិយាយរៀងច្អកច្អកស្រាប់លេខបាទលេខធំយើងមាន2លេខដែរបាទ965បាទក្របទៀតបាទ204បាទ204យើងបាទសូមរៀងលឿនតិចហើយបាទពុកម៉ែបងប្អូនបាទលេខអូបាទលេខអូខ្សែយើងចូលហើយបាទសំលុបលេខបាទ នេះចូលច្រើនណាពុកម៉ែបងប្អូនណាយកទៅចាក់តាម admin ផ្សើមិញចូលហ្មងខ្សែអូសខ្សែចូល3 4ប៉ុស្តិ៍បាទខ្សែបាទស្រាប់ថ្ងៃនេះ admin ឲ្យចិត្តបាទអូសចិត្តក៏ដូចជា20បាទខ្ទង់អូស20ម្ដងមើលបាទបាទមានតែប៉ុណ្្នឹងបាទថ្ងៃនេះ admin មានលេខតម្រុយចែកជូនពុកម៉ែបងប្អូនតែប៉ុណ្្នឹងទេបាទសូមគោរពជម្រាបលាបាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទជួបគ្នានៅថ្ងៃស្អែកបន្តទៀតបាទសូមគោរពជម្រាបលាពុកម៉ែបងប្អូនម្ដងទៀតជូនពរពុកម៉ែបងប្អូនយកលេខ admin ទៅផ្សងសំណាងជូនពរហេងហេងទាំងអស់គ្នាណាបាទពុកម៉ែបងប្អូនបាទបាទ bye bye បាទពុកម៉ែបងប្អូនទាំងអស់គ្នាបាទ។